សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺខ្ញុំបានដកស្រង់នៅការសិក្សាភាសាអង់គ្លេសវគ្គខ្លីមួយទៀតមកបង្ហាញជូនបងប្អូនទាំងអស់គ្នាតាក់ទងជាមួយនឹងការសិក្សាពាក្យ prefix word ជាមួយនឹងការប្រើប្រាស់ពាក្យ in ហើយនឹងពាក្យ miss នៅខាងដើមដើម្បីបង្កើននៅការសិក្សាភាសាអង់គ្លេសរបស់អ្នក តោះឥឡូវនេះយើងចូលទៅដល់ការសិក្សាទាំងអស់គ្នាតកតងជាមួយនឹងការប្រើប្រាស់ពាក្យ នៅខាងក្រោយតោះឥឡូវទីនេះគឺខ្ញុំនឹងបង្ហាញជូនបងប្អូនទាំងអស់គ្នានៅឧទាហរណ៍មួយចំនួនដែលតកតងជាមួយនឹងការប្រើប្រាស់ in បូកជាមួយនឹងគុណនាមតោះឥឡូវយើងមើលគុណនាមនេះគឺមានដូចជា complete នេះយើងប្រែថាពេញលេញ complete យើងប្រែថាពេញលេញនៅពេលដែលយើងបន្ថែមពាក្យ in នៅខាងដើមទៅជា incomplete incomplete នេះ យើងប្រែថាមិនពេញលេញ incomplete ទៅជាមិនពេញលេញ អញ្ចឹងបងប្អូនទាំងអស់គ្នាគឺបងប្អូនអាចមើលកាលណាយើងប្រើ in ដាក់ពាក្យ in នៅខាងមុខ វាទៅជានៃបដិសេធណា អញ្ចឹងដូចជា complete ទៅជា incomplete យើងប្រែថាមិនពេញលេញ ចំណែកពាក្យនេះគឺមានពាក្យ definite definite នេះ យើងប្រែថាច្បាស់លាស់ definite ច្បាស់លាស់ នៅពេលដែលយើងបន្ថែម indefinite indefinite នេះទៅជាមិនច្បាស់លាស់ ចំណែកពាក្យនេះវិញគឺយើងអានថា visible visible យើងប្រែថាដែលអាចមើលឃើញ visible ដែលអាចមើលឃើញ នៅពេលដែលយើងប្រើពាក្យ invisible invisible យើងប្រែថាមិនអាចមើលឃើញ ចំណែកពាក្យនេះវិញគឺយើងអានថា direct direct យើងប្រែថាផ្ទាល់ នៅពេលដែលទៅ indirect indirect យើងប្រែថាមិនផ្ទាល់ ចំណែកពាក្យនេះវិញគឺយើងអានថា expert expert យើងប្រែថាមានជំនាញ expert យើងប្រែថាមានជំនាញ នៅពេលដែលយើងបន្ថែមពាក្យ in expert in expert នេះប្រែថាមិនមានជំនាញ អញ្ចឹងបងប្អូនទាំងអស់គ្នាគឺបន្ទាប់ពីខ្ញុំបានលើកយកឧទាហរណ៍មកហើយ អញ្ចឹងនៅពេលដែលយើងបន្ថែម prefix in ទៅលើគុណនាម មានន័យថាគុណនាមទាំងអស់នោះត្រូវតែមានន័យបដិសេធ គឺមានន័យផ្ទុយពី គុណនាមដើមរបស់វា តោះឥឡូវយើងចូលទៅដល់ការសិក្សាបន្តទៀត តាក់ទងជាមួយនឹងការប្រើប្រាស់ miss ម្ដង អញ្ចឹងពាក្យ miss នេះគឺយើងប្រើដើម្បីបន្ថែមដើមទៅលើកិរិយាសព្ទ អញ្ចឹងគឺយើងកាលណាយើងប្រើ miss គឺយើងប្រើសម្រាប់តែបន្ថែមដើមទៅលើកិរិយាសព្ទតែប៉ុណ្ណោះ ហើយ miss នេះគឺមានន័យថាខុស មានពាក្យនេះកាលណាយើងប្រើពាក្យ miss នៅខាងមុខកិរិយាសព្ទគឺយើងត្រូវតែប្រើពាក្យហ្នឹងមានន័យថាខុស ប្រើស្មើនឹងពាក្យខុស ឧទាហរណ៍ដូចជាពាក្យថា rise rise នេះសរសេរ នៅពេលដែលយើងបន្ថែមទៅជា miss rise មានន័យថាសរសេរខុស អូខេដូចជាពាក្យ read read នេះយើងប្រែថាអាន នៅពេលដែលទៅជា miss read miss read មានន័យថាអានខុសអីចឹងទៅ មួយទៀតគឺ understand understand យើងប្រែថាយល់ ទៅជា misunderstand misunderstand មានន័យថាយល់ខុស ចំណែកពាក្យនេះវិញគឺយើងអានថា use យើងប្រែថាប្រើប្រាស់ វាទៅជា misuse មានន័យថាប្រើប្រាស់ខុស ចំណែកពាក្យនេះវិញគឺយើងអានថា count count មានន័យថារាប់ ទៅជា miscount មានន័យថារាប់ខុស ចំណែកពាក្យនេះវិញគឺយើងអានថា behave នេះមានន័យថាប្រព្រឹត្ត
វាទៅជា misbehave មានន័យថាប្រព្រឹត្តខុសអញ្ចឹងបងប្អូនទាំងអស់គ្នាណាកាលណាយើងបន្ថែមពាក្យ miss ទៅលើកិរិយាសព្ទមានន័យថាកិរិយាសព្ទនោះគឺត្រូវតែមានន័យផ្ទុយឬក៏ពាក្យនោះគឺមានន័យត្រូវតែមានន័យប្រែថាខុសណាពាក្យហ្នឹងគឺ miss ហ្នឹងគឺមានន័យថាខុសពីមុនណាយល់ខុសសេខុសអានខុសអីផ្សេងៗទៀតអញ្ចឹងទៅហើយឥឡូវនេះនៅក្នុងមេរៀននេះគឺខ្ញុំបង្ហាញជូនបងប្អូនទាំងអស់គ្នាតាក់ទងចំនួន prefix ចំនួន2ទៀតហើយចំពោះបងប្អូនទាំងអស់ដែលមិនទាន់បានជួយចុច subscribe ជួយចុចសញ្ញាកណ្ដឹងឬក៏ like ហើយនឹង share ទៅដល់ channel របស់ខ្ញុំបាទទេសូមមេត្តាបងប្អូនជួយចុច like ហើយនឹង share ទៅដល់ channel របស់ខ្ញុំបាទផងដើម្បីទទួលបាននៅការបង្ហោះនៅវីដេអូថ្មីៗបន្ថែមទៀតដែលតាក់ទងជាមួយនឹងការសិក្សាភាសាអង់គ្លេសសូមអរគុណសម្រាប់ការយកចិត្តទុកដាក់ស្ដាប់ពីសំណាក់បងប្អូនទាំងអស់គ្នា